សួស្តីអ្នកទាំងអស់គ្នាមកជួបពេលម្ដងទៀតហើយនៅក្នុងរឿងអភិនិហាសនាដែលរឿងរបស់យើងភាគនេះគឺបានឈានចូលមកដល់ទីបញ្ចប់ហើយបងប្អូននឹងហើយបងប្អូនកុំឲ្យខាត់ពេលវេលាយូរយើងទៅទស្សនាសាច់រឿងយើងពេញទាំងអស់គ្នាផ្ដើមនៃសាច់រឿងរបស់យើងក៏បានឃើញថាមានរបស់យើងនឹងកំពុងតែលាចង្វន់របស់យើងត្រឡប់ទៅពិភពរបស់គេវិញហើយមានរបស់យើងក៏សូមអោបចង្វន់ជាលើកចុងក្រោយមុននឹងចាក់ចេញទៅបន្ទាប់ពីលាចង្វន់ហើយមានរបស់យើងក៏បានដើរសំដៅទៅរកហាងរបស់លោកពូរបស់យើងប៉ុន្តែគេដូចជាមិនហ៊ានដើរចូលនោះទេក៏បំរុងនឹងត្រឡប់ទៅវិញប៉ុន្តែលោកពូរបស់យើងក៏បានដើរចេញមកល្មមចឹងទៅអ្នកទាំងពីររបស់យើងក៏បានចូលមកនិយាយគ្នានៅក្នុងហាងអីចឹងទៅពេលហ្នឹងលោកពូរបស់យើងក៏បានសួរទៅកាន់មេលថាតើឯងត្រឡប់មកវិញពេលណាតែមេថាអត់ត្រឡប់មកវិញទេលោកពូយើងលឺអញ្ចឹងក៏រៀងសេតបន្តិចដែរពេលហ្នឹងតែឃើញថានិយាយគ្នារៀងយូរដែរហើយមេរបស់យើងក៏សុំលោកពូរបស់យើងចាក់ចេញតែម្ដងទៅប៉ុន្តែមេរបស់យើងនឹងក៏បានងាកត្រឡប់មកវិញរួចក៏និយាយទៅកាន់លោកពូរបស់យើងថាតើអាចសម្លឹងមើលគេជាលើកចុងក្រោយបានអត់គេចង់ឃើញមុននឹងចាក់ចេញទៅអីចឹងលោកពូរបស់យើងលើថាចុងក្រោយគាត់ក៏រៀងពិបាកចិត្តដែរប៉ុន្តែក៏ព្រមធ្វើតាមសំណើរបស់មេយើងនឹងឯងមេរបស់យើងក៏សម្លឹងមើលមកគាត់ទាំងញញឹមឬក៏តាំងចិត្តថាម្ដងនេះនឹងចាក់ចេញទៅមែនទែនហើយប៉ុន្តែលោកពូរបស់យើងនឹងគឺគាត់ចាប់ដៃរបស់គេហើយក៏ទាញយកមកថើបតែម្ដងនឹងឯងចំណែកឯចុងវុនហើយនឹងចុកករបស់យើងវិញគេបានមកអង្គុយកន្លែងតងប្រចាំរបស់គេនឹងឯងហើយពេលហ្នឹងចុងវុនរបស់យើងក៏បាននិយាយទៅកាន់ចុកករបស់យើងថាឲ្យចុកករបស់យើងនឹងត្រឡប់ទៅជាមួយមេលវិញទៅព្រោះគេមិនអាចទ្រាំមើលចុកករបស់យើងនឹងត្រូវរលាយនៅចំពោះមុខរបស់គេបាននោះទេមកចុកករបស់យើងព្រមទៅពិភពរបស់គេវិញយ៉ាងណាគ្រាន់តែឃ្លាតតែកាយគ្នាប៉ុណ្ណោះប៉ុន្តែខ្លួនក៏អាចទទួលដឹងថាចុកករបស់យើងនឹងនៅមានវត្តមានលើពិភពលោកនេះឡើយប៉ុណ្ណឹងគេក៏អស់ចិត្តណាស់ទៅហើយពេលហ្នឹងគឺថាចុកករបស់យើងនឹងគឺយំខ្លាំងមែនទែនមិនចង់បែកពីម្ចាស់របស់ខ្លួននោះទេប៉ុន្តែដើម្បីឲ្យចុងវរបស់យើងនឹងបានស្ងប់ចិត្តចុកកក៏ព្រមចាក់ចេញទៅក្រោយពីចុកករបស់យើងនឹងទៅម្នាក់ទៀតចុងវរបស់យើងនឹងគឺថាអស់កម្លាំងចិត្តហើយអង្គុយយំនៅមាត់ទ្វារនឹងយកតែម្ដងហើយរាល់រូបភាពនិងសកម្មភាពរបស់អ្នកទាំងពីរនឹងគឺនៅវិលជុំពេញខួរក្បាលរបស់ចុងវយើងនឹងតែម្ដងហើយដែលធ្វើឲ្យចុងវរបស់យើងនឹងគឺនឹកអ្នកទាំងពីរនឹងខ្លាំងមែនទែនបន្ទាប់ពីលេងមានវត្តមានរបស់អ្នកទាំងពីរហើយបន្ទប់របស់ចុងវុនរបស់យើងនឹងគឺប្រែមកជាសភាពស្ងប់ស្ងាត់ដូចពីមុនអញ្ចឹងចុងវុនរបស់យើងងើបពីគេងធ្វើការហើយក៏ត្រឡប់មកផ្ទះវិញហើយពេលខ្លះទៀតចុងវុនរបស់យើងនឹងនឹកអ្នកទាំងពីរដល់ថ្នាក់ស្រមោលស្រមៃថាអ្នកទាំងពីរនឹងត្រឡប់មកវិញទៀតក៏មានដែរគឺពួកយើងអាចដឹងតែម្ដងថាចុងវុនរបស់យើងនឹងគឺនឹកអ្នកទាំងពីរយើងនឹងគឺនឹកខ្លាំងតែម្ដងហើយរងចាំតាំងពីរដូវក្តៅរហូតដល់រដូវរងាក៏នៅតែមិនឃើញមានតម្រុយថាអ្នកទាំងពីរនឹងត្រឡប់មកវិញនោះទេហើយពេលនឹងដែរចង្វន់របស់យើងនឹងគឺបានដើរកាត់កន្លែងតងដែលគេធ្លាប់អង្គុយរដងនឹងក៏បានឃើញថាតងនឹងយល់ពេលនឹងចង្វន់របស់យើងគឺគាត់បាននឹងមកទៅហើយថាចុកករបស់គាត់នឹងបានត្រឡប់មកវិញហើយពិតមែនហើយការកាត់របស់គាត់នោះគឺមិនខុសនោះទេចុកករបស់យើងគឺបានត្រឡប់មករកចង្វន់របស់យើងនឹងវិញហើយខ្លួនពិតសម្លេងពិតតែម្ដងហើយដែលធ្វើឲ្យចង្វន់របស់យើងគឺរំភើបប្រតោបគេតែម្ដងបន្ទាប់ពីអោបរួចហើយចុងវុនរបស់យើងក៏បានស្ទើរទៅថាបចុកករបស់យើងដោយក្តីនឹករលឹកមកកាន់លោកពូរបស់យើងវិញម្ដងមេរបស់យើងគេក៏បានមករកលោកពូរបស់យើងនឹងវិញដូចគ្នាពេលហ្នឹងលោកពូរបស់យើងគឺគាត់ភ្ញាក់ផ្អើលខ្លាំងមែនទែនដែលមេរបស់យើងនឹងត្រឡប់មករកគាត់វិញហើយមេរបស់យើងពេលហ្នឹងគឺគាត់អត់និយាយច្រើនទេគឺស្ទុះមកថាបលោកពូរបស់យើងនឹងភ្លាមតែម្ដងហើយមើលទៅប្រហែលជានឹងលោកពូរបស់យើងនឹងគឺខ្លាំងដូចគ្នាហើយមើលទៅឃើញតែក្លាហានចឹងទេប៉ុន្តែពេលដែលថាគេរួចគឺអៀនខ្លួនឯងតែម្ដងហើយមេយើងនឹងលោកពូរបស់យើងពេលឃើញអញ្ចឹងគឺគាត់បានដៃញោះមកមៀលក្បាលខួយរបស់យើងនឹងទៀតហើយដែលមើលទៅមីរបស់យើងនឹងគឺគាត់អត់ផ្លាស់ប្ដូរអីបន្តិចសោះឡើយអ្វីដែលផ្លាស់ប្ដូរគឺគាត់កាន់តែគួរឲ្យស្រឡាញ់ទៀតសម្រាប់លោកពូរបស់យើងបន្ទាប់ពីសាកសងគ្នារួចហើយពួកគេទៅណាទៀតនោះគឺអេមីនអត់ដឹងនោះទេគិតខ្លួនឯងទាំងអស់គ្នាបកមកកាន់អ្នកទាំងពីររបស់យើងវិញព្រឹកឡើងចុកករបស់យើងនឹងគឺអង្គុយមើលចង្វន់របស់យើងនឹងរហូតដល់ភ្ញាក់តែម្ដង
ចង្វាក់របស់យើងក៏បានញញឹមទៅកាន់ឆូកូបន្តិចមុននឹងអ្នកទាំងពីរប្រើភាសាស្នេហាគូស្នេហ៍ថ្មីថ្មោងបន្តទាំងព្រឹកតែម្ដងនិយាយរួមទៅអ្នកទាំងពីររបស់យើងនឹងគឺធ្វើឲ្យអេបមីនរបស់យើងនឹងកណ្ដៀស៊ីភ្នែកទាំងព្រឹកតែម្ដងហើយបងប្អូនអើយហ្នឹងហើយបងប្អូនរឿងរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយគឺចប់នៅវគ្គសំខាន់នឹងតែម្ដងអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់អរគុណច្រើនបាយបាយ